មាគាព្រះមហាបុរសសិក្សាតាមរយៈគម្ពីរបត្រៃបិដកមហាខនកៈគ្នា83តេនខោបណៈសមយេនៈសទ្ធិវិហារកាឧបជាយេសោអ្នកសមាវត្តន្តិសម័យនោះឯងពួកសទ្ធិវិហារឹកមិនបានប្រព្រឹត្តល្អគឺមិនបានយកចិត្តទុកដាក់នឹងឧបជាទាំងឡាយឡើយភិក្ខុទាំងឡាយណាមានសេចក្តីប្រាថ្នាតិចពេភិក្ខុទាំងនោះពលទោសតេះដៀលបន្ទោសបង្អាប់ពួកសទ្ធិវិហារឹកមិនសមបាននឹងមិនប្រព្រឹត្តល្អនឹងឧបជាសោះគ្រានោះភិក្ខុទាំងនោះបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់សួរថាមនាភិក្ខុទាំងឡាយ ឮថាពួកសទ្ធាវិហារឹកមិនបានប្រព្រឹត្តល្អនឹងឧបជាពិតមែនឬភិក្ខុទាំងឡាយក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសពិតមែនព្រះពុទ្ធដ៏មានជោគទ្រង់បន្ទោសថាមនាលភិក្ខុទាំងឡាយពួកសទ្ធាវិហារឹកមិនសមបាននឹងមិនប្រព្រឹត្តល្អនឹងឧបជាទេព្រះដ៏មានព្រះភិក្ខទ្រង់បន្ទោសហើយទ្រង់ធ្វើធម្មិកថារួចត្រាស់ហៅភិក្ខុទាំងឡាយមកទ្រង់បញ្ញត្តិថាអ្នកភិក្ខវេសទ្ធាវិហារកេអ្នកឧបជាយមហេនសមាវតិតាពាំងយោនសមាវតយៈអបតិទុក្កដាសៈមនាលភិក្ខុទាំងឡាយសទ្ធាវិហារឹកមិនគួរនឹងមិនប្រព្រឹត្តល្អនឹងឧបជាទេភិក្ខុណាដែលមិនប្រព្រឹត្តល្អនឹងឧបជាត្រូវអាបត្តិទុក្កតពួកសទ្ធាវិហារឹកទាំងនោះក៏នៅតែមិនប្រព្រឹត្តល្អក្នុងឧបជាដដែលភិក្ខុទាំងឡាយបានក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខទើបព្រះអង្គទ្រង់អនុញ្ញាតថា អនុជានមិភិក្ខវេអសមាវត្តន្តੰបណាមេតុងមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យឧបជាបណ្ដេញសទ្ធិវិហារឹកដែលមិនប្រព្រឹត្តល្អចេញមនាលភិក្ខុទាំងឡាយឧបជាត្រូវបណ្ដេញសទ្ធិវិហារឹកយ៉ាងនេះគឺឧបជាបញ្ជាក់ឲ្យដឹងដោយកាយបញ្ជាក់ឲ្យដឹងដោយវាចាឬទាំងកាយទាំងវាចាអញបណ្ដេញអ្នកឯងឥឡូវនេះក្តីថាអ្នកឯងកុំចូលមកក្នុងទីនេះក្តីថាអ្នកឯងចូលនាំយកបាតនិងជីវររបស់អ្នកទៅក្តី ខ្លួនអញអ្នកឯងមិនត្រូវមកបំរើទេក្តីយ៉ាងនេះហៅថាឧបជាបណ្ដេញសទ្ធាវិហារឹកបើឧបជាមិនបានបញ្ជាក់ឲ្យដឹងដោយកាយឬដោយវាចាឬទាំងកាយទាំងវាចាយ៉ាងនោះហៅថាឧបជាមិនបានបណ្ដេញសទ្ធាវិហារឹកទេសម័យនោះពួកសទ្ធាវិហារឹកដែលឧបជាបានបណ្ដេញចេញហើយក៏មិនបានឲ្យឧបជាអត់ទោសឲ្យវិញភិក្ខុទាំងឡាយក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះដ៏មានព្រះភិក្ខទ្រង់អនុញ្ញាតថា អនុជានមិភិក្ខវេខមាបេតន្តិមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យពួកសទ្ធាវិហារឹកសូមឧបជាអត់ទោសឲ្យបានពួកសទ្ធាវិហារឹកនៅតែមិនបានសូមឲ្យឧបជាអត់ទោសឲ្យភិក្ខុទាំងឡាយបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់បញ្ញត្តិថាអ្នកភិក្ខវេបណាមិតេនៈអ្នកខមាបេតាពោយោអ្នកខមាបយៈអបតិទុក្កដាសាតិ មនាលភិក្ខុទាំងឡាយសទ្ធាវិហារឹកដែលឧបជាបណ្ដេញចេញទៅហើយមិនគួរនឹងមិនសូមឲ្យឧបជាអត់ទោសឲ្យទេសទ្ធាវិហារឹកណាមួយមិនបានសូមឲ្យឧបជាអត់ទោសឲ្យត្រូវអាបត្តិទុក្កតគ្រានោះឯងពួកឧបជាកាលបើសទ្ធាវិហារឹកទៅសូមខមាទោសវិញក៏មិនព្រមអត់ទោសឲ្យឡើយភិក្ខុទាំងឡាយក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់អនុញ្ញាតថាអនុជានមិភិក្ខវេខមិតុងមនាលភិក្ខុទាំងឡាយ តថាគតអនុញ្ញាតឲ្យឧបជាអត់ទោសឲ្យដល់សទ្ធាវិហារឹកឧបជាទៅនោះក៏មិនព្រមអត់ទោសឲ្យឲ្យពួកសទ្ធាវិហារឹករត់ចេញទៅខ្លះសឹកចេញទៅខ្លះរត់ចូលពួកទេរថីខ្លះភិក្ខុទាំងឡាយក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់បញ្ញត្តិថាអ្នកភិក្ខវេខមាបយៈមាននេនៈអ្នកខមិតាពាំងយោអ្នកខមយៈអបតិទុក្កដាសាតិ មនាលភិក្ខុទាំងឡាយកាលបើសទ្ធាវិហារឹកមកសូមខមាទោសឧបជាត្រូវតែអត់ទោសឲ្យបើឧបជាណាមួយមិនអត់ទោសឲ្យត្រូវអាបត្តិទុក្កតសម័យនោះឯងពួកឧបជាបណ្ដេញសទ្ធាវិហារឹកដែលប្រព្រឹត្តល្អចេញមិនបានបណ្ដេញសទ្ធាវិហារឹកដែលប្រព្រឹត្តអាក្រក់ចេញឡើយភិក្ខុទាំងឡាយក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់បញ្ញត្តិថាមនាលភិក្ខុទាំងឡាយសទ្ធាវិហារឹកដែលប្រព្រឹត្តល្អហើយឧបជាមិនត្រូវបណ្ដេញចេញទេបើឧបជាណាមួយបណ្ដេញចេញត្រូវអាបត្តិទុក្កតមនាលភិក្ខុទាំងឡាយចំណែកសទ្ធាវិហារឹកដែលប្រព្រឹត្តអាក្រក់ឧបជាត្រូវតែបណ្ដេញចេញបានបើឧបជាណាមួយមិនបណ្ដេញចេញទេត្រូវអាបត្តិទុក្កតមនាលភិក្ខុទាំងឡាយសទ្ធាវិហារឹកដែលប្រកបដោយអង្គ5ឧបជាត្រូវតែបណ្ដេញចេញបានហើយអង្គ5នោះគឺសទ្ធាវិហារឹកមិនបានស្រឡាញ់ឧបជាដោយពិតមួយមិនមានសេចក្តីជ្រះថ្លាដោយពិតមួយមិនមានសេចក្តីអៀនខ្មាស់ដោយពិតមួយមិនមានសេចក្តីគោរពដោយពិតមួយមិនមានការចម្រើនដោយភាវនាដោយពិតមួយ មនាលភិក្ខុទាំងឡាយសទ្ធាវិហារិកប្រកបដោយអង្គ5នេះឯងឧបជាត្រូវតែបណ្ដេញចេញមនាលភិក្ខុទាំងឡាយសទ្ធាវិហារិកដែលប្រកបដោយអង្គ5នោះឧបជាមិនត្រូវបណ្ដេញចេញទេឯអង្គ5នោះគឺសទ្ធាវិហារិកដែលមានសេចក្តីស្រឡាញ់ឧបជាដោយពិតមួយមានសេចក្តីជ្រះថ្លាដោយពិតមួយមានសេចក្តីអៀនខ្មាស់ដោយពិតមួយមានសេចក្តីគោរពដោយពិតមួយមានការចម្រើនភាវនាដោយពិតមួយមនាលភិក្ខុទាំងឡាយសទ្ធាវិហារិកប្រកបដោយអង្គ5នេះឯងឧបជាមិនត្រូវបណ្ដេញចេញទេមនាលភិក្ខុទាំងឡាយសទ្ធាវិហារិកប្រកបដោយអង្គ5គួរឲ្យឧបជាបណ្ដេញចេញឲ្យអង្គ5នោះគឺសទ្ធាវិហារិកគ្មានសេចក្តីស្រឡាញ់ឧបជាដោយពិតមួយគ្មានសេចក្តីជ្រះថ្លាដោយពិតមួយគ្មានសេចក្តីអៀនខ្មាស់ដោយពិតមួយគ្មានសេចក្តីគោរពដោយពិតមួយគ្មានការចម្រើនភាវនាដោយពិតមួយមនាលភិក្ខុទាំងឡាយសទ្ធាវិហារិកប្រកបដោយអង្គ5នេះគួរឲ្យឧបជាបណ្ដេញចេញមនាលភិក្ខុទាំងឡាយសទ្ធាវិហារិកប្រកបដោយអង្គ5ឧបជាមិនគួរបណ្ដេញចេញឡើយឲ្យអង្គ5នោះគឺសទ្ធាវិហារិកដែលមានសេចក្តីស្រឡាញ់ចំពោះឧបជាដោយពិតមួយមានសេចក្តីជ្រះថ្លាដោយពិតមួយមានសេចក្តីអៀនខ្មាស់ដោយពិតមួយមានសេចក្តីគោរពដោយពិតមួយមានការចម្រើនភាវនាដោយពិតមួយមនាលភិក្ខុទាំងឡាយសទ្ធាវិហារិកប្រកបដោយអង្គទាំង5នេះឧបជាមិនគួរបណ្ដេញចេញទេសម័យនោះឯងមានព្រាហ្មណ៍ម្នាក់បានចូលទៅរកពួកភិក្ខុហើយសូមបួសពួកភិក្ខុមិនប្រាថ្នានឹងបំបួសព្រាហ្មណ៍នោះឡើយព្រាហ្មណ៍នោះកាលបើមិនបានបួសក្នុងសំណាក់ពួកភិក្ខុហើយក៏នៅជាស្កាំងស្គមមានសម្បុរអាក្រក់កើតរោងរឿងស្លេកស្លាំងរវិញរវាមដោយតសៃពេញខ្លួនព្រះដ៏មានព្រះភិក្ខតន្តតទៅឃើញព្រាហ្មណ៍នោះស្កាំងស្គមមានសម្បុរអាក្រក់កើតរោគលឿងស្លេកស្លាំងលេចសរសៃរវាមនៅខ្លួនដូច្នោះលុះទ្រង់តតឃើញហើយក៏ទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកសួរថាមនាលភិក្ខុទាំងឡាយឯព្រាហ្មណ៍នោះបានជាស្គាំងស្គមមានសម្បុរអាក្រក់កើតរោគលឿងស្លេកស្លាំងលេចសរសៃរវាមនៅខ្លួនតើដោយសារហេតុអ្វីមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខសូមទ្រង់ប្រមេត្តាប្រោសព្រាហ្មណ៍នោះបានចូលមករកពួកភិក្ខុហើយអង្វរសូមបួសពួកភិក្ខុមិនប្រាថ្នានឹងបំបួសព្រាហ្មណ៍នោះឡើយព្រាហ្មណ៍នោះកាលបើមិនបានបួសក្នុងសំណាក់ពួកភិក្ខុហើយក៏ទៅជាស្គាំងស្គមមានសម្បុរអាក្រក់កើតរោគលឿងស្លេកស្លាំងលេចសរសៃរវាមនៅខ្លួនវេលានោះឯងព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយហើយមកត្រាស់សួរថាមនាលភិក្ខុទាំងឡាយភិក្ខុណាអាចរលឹកឃើញអធិការៈគុណរបស់ព្រាហ្មណ៍នេះបានកាលបើព្រះអង្គទ្រង់សួរយ៉ាងនោះហើយព្រះសិរីបុត្រដ៏មានអាយុក៏បានពោលពាក្យនេះនឹងព្រះដ៏មានព្រះភិក្ខថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គអាចនឹងរលឹកនៅអធិការៈគុណរបស់ព្រាហ្មណ៍នោះបានទ្រង់ត្រាស់សួរទៀតថាមនាលសិរីបុត្រអ្នកឯងរលឹកអធិការៈគុណរបស់ព្រាហ្មណ៍នោះបានយ៉ាងដូចម្តេចព្រះសិរីបុត្រក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសកាលខ្ញុំព្រះអង្គទៅបិណ្ឌបាតក្នុងក្រុងរាជក្រឹសនេះព្រាហ្មណ៍នោះបានប្រើគេឲ្យប្រគេនចង្ហាន់មួយវែកសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គរលឹកបាននៅអធិការៈគុណរបស់ព្រាហ្មណ៍នោះប៉ុណ្ណោះព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថាណែសិរីបុត្រពាក្យដែលអ្នកពោលនេះប្រពៃណាស់ណែសិរីបុត្រធម្មតាពួកសប្បុរសរមែងជាអ្នកកតញ្ញូកតវេទីពាក្យថាកតញ្ញូកតវេទីកតញ្ញូជាអ្នកដឹងគុណដែលអ្នករតីបានធ្វើដល់ខ្លួនកតវេទីជាអ្នកប្រកាសនៅឧបការគុណដែលអ្នករតីធ្វើឲ្យប្រកបគឺតបគុណគេមនាលសិរីបុត្របើដូច្នោះចូលអ្នកឲ្យបព្វជិនិងឧបសម្បទាដល់ព្រាហ្មណ៍នោះព្រះសិរីបុត្រក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គនឹងត្រូវឲ្យបព្វជិនិងឧបសម្បទាដល់ព្រាហ្មណ៍នោះដូចម្តេចទៅព្រោះនិទាននេះដំណើរនេះព្រះដ៏មានព្រះភិក្ខទ្រង់ធ្វើធម្មិកថាក្នុងវេលានោះរួចត្រាស់ហៅភិក្ខុទាំងឡាយមកត្រាស់ថាមនាលភិក្ខុទាំងឡាយឧបសម្បទានាដែលតថាគតបានអនុញ្ញាតដោយត្រៃសរណគមរួចហើយចាប់ដើមពីថ្ងៃនេះទៅតថាគតខាត់នៅឧបសម្បទានោះវិញមនាលភិក្ខុទាំងឡាយឥឡូវតថាគតអនុញ្ញាតនៅឧបសម្បទាដោយញត្តិចតុតកម្មគឺកម្មមានញត្តិជាគម្រប់4វិញមនាលភិក្ខុទាំងឡាយសង្ឃត្រូវឲ្យឧបសម្បទាបែបយ៉ាងនេះភិក្ខុអ្នកឆ្លៀសប្រតិពលត្រូវផ្ទៀងសង្ឃថាបបិទ្ធព្រះគុណម្ដាយសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ពាក្យខ្ញុំត្បិតឈ្មោះនេះជាឧបសម្បទាបេក្ខៈសាមណេរដែលត្រូវបួសជាភិក្ខុភាវៈរបស់លោកដ៏មានអាយុឈ្មោះនេះបើកម្មមានកាលដ៏សមគួរដល់សង្ឃហើយសង្ឃក៏បីញ៉ាំងឧបសម្បទាបេក្ខៈឈ្មោះនេះឲ្យបានឧបសម្បទាគឺឲ្យបានឡើងជាភិក្ខុភាវៈដោយមានប្រធេរៈឈ្មោះនេះជាឧបជាចោះពាក្យនេះជាពាក្យផ្ទៀងសង្ឃឲ្យជ្រាបបបិទ្ធព្រះគុណម្ដាយសង្ឃដ៏ចម្រើនសូមព្រះសង្ឃស្ដាប់ពាក្យខ្ញុំត្បិតឈ្មោះនេះជាឧបសម្បទាបេក្ខៈរបស់លោកដ៏មានអាយុឈ្មោះនេះឥឡូវសង្ឃញ៉ាំងឈ្មោះនេះឲ្យបានឧបសម្បទាដោយមានប្រធេរៈឈ្មោះនេះជាឧបជាឯការញ៉ាំងឈ្មោះនេះឲ្យបានឧបសម្បទា ដោយមានព្រះថេរៈឈ្មោះនេះជាឧបជ្ឈាយ៍បើគួរដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះក៏បីស្ងៀមនៅបើមិនគួរដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះក៏បីពោលឡើងខ្ញុំពោលសេចក្តីនេះជាគម្រប់ពីរដងផងបបិទ្ធព្រះគុណម្ដាយសង្ឃដោយចម្រើនសូមប្រសងស្រាប់ពាក្យខ្ញុំត្បិតឈ្មោះនេះជាឧបសម្បទាបេក្ខៈរបស់លោកដែលមានអាយុឈ្មោះនេះឥឡូវសង្ឃញ៉ាំងឈ្មោះនេះឲ្យបានឧបសម្បទាដោយមានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍ឯការញ៉ាំងឈ្មោះនេះឲ្យបានឧបសម្បទាដោយមានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍បើគួរដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះក៏បីនៅស្ងៀមបើមិនគួរដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះក៏បីពោលឡើងខ្ញុំពោលសេចក្តីនេះជាគម្រប់3ដងផងបបិទ្ធប្រគុណម្ដាយសង្ឃដោយចម្រើនសូមប្រសងស្ដាប់ខ្ញុំត្បិតឈ្មោះនេះជាឧបសម្បទាបេក្ខៈរបស់លោកដែលមានអាយុឈ្មោះនេះឥឡូវសង្ឃញ៉ាងឈ្មោះនេះឲ្យបានឧបសម្បទាដោយមានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍ឯការញ៉ាំងឈ្មោះនេះឲ្យបានឧបសម្បទាដោយមានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍បើគួរដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះក៏បីស្ងៀមនៅបើមិនគួរដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះក៏បីពោលឡើងឈ្មោះនេះដែលសង្ឃបានឲ្យឧបសម្បទាដែលមានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍ហើយការដែលឲ្យឧបសម្បទានេះគួរដល់ព្រះសង្ឃហើយព្រោះហេតុនោះបានជាព្រះសង្ឃនៅស្ងៀមខ្ញុំសូមចាំទុកសេចក្តីនេះដោយអាការៈស្ងៀមយ៉ាងនេះឯងតេនខោបនសមយនអញ្ញតរោភិក្ខុឧបសម្បណ្ណសមនន្តរាអនាចារੰអាចរតិសម័យនោះឯងមានភិក្ខុមួយរូបប្រព្រឹត្តអនាចារគឺប្រព្រឹត្តល្មើសតាំងអំពីបានឧបសម្បទាពួកភិក្ខុក៏បានពោលទោសដាស់តឿនយ៉ាងនេះថាមនាលអាវុសោអ្នកកុំធ្វើអំពើយ៉ាងនេះឡើយអំពើនេះមិនគួរទេភិក្ខុនោះក៏បានពោលជានេះវិញថាខ្ញុំមិនបានពឹងលោកដ៏មានអាយុទាំងឡាយដោយពោលថាសូមឲ្យអស់លោកឲ្យឧបសម្បទាដល់ខ្ញុំទេលោកទាំងឡាយខ្ញុំមិនបានអង្វរសោះហេតុអ្វីក៏ហ៊ានឲ្យឧបសម្បទាដល់ខ្ញុំភិក្ខុទាំងឡាយបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុដែលគេមិនបានសូមមិនត្រូវឲ្យឧបសម្បទាទេបើភិក្ខុណាឲ្យឧបសម្បទាគេត្រូវអាបត្តិទុក្កតមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុដែលមានគេសូមទើបត្រូវឲ្យឧបសម្បទាគេបានមនាលភិក្ខុទាំងឡាយឧបសម្បទាបេក្ខៈត្រូវសូមនឹងសង្ឃយ៉ាងនេះគឺឧបសម្បទាបេក្ខៈនោះត្រូវចូលទៅកាន់ជំនុំសង្ឃហើយក្រងជីវរឈៀងស្មាម្ខាងរួចថ្វាយបង្គំបាទានៃភិក្ខុទាំងឡាយហើយអង្គុយច្រហោមផ្គងអញ្ជលីពោលយ៉ាងនេះនឹងសង្ឃថាបបិទ្ធប្រគុណម្ដាយសង្ឃដោយចម្រើនខ្ញុំសូមឧបសម្បទានឹងសង្ឃបបិទ្ធប្រគុណម្ដាយសង្ឃដោយចម្រើនសូមប្រសង្ឃស្រោចស្រង់នៅខ្ញុំដោយសេចក្តីអនុគ្រោះឧបសម្បទាបេក្ខៈត្រូវសូមជាគម្រប់2ដងផងត្រូវសូមជាគម្រប់3ដងផងភិក្ខុនៅឆ្លៀសប្រតិពលត្រូវផ្ទៀងសង្ឃថាបបិទ្ធប្រសង្ឃដោយចម្រើនសូមប្រសង្ឃស្រាប់ពាក្យខ្ញុំឧបសម្បទាបេក្ខៈនេះឈ្មោះនេះរបស់លោកម្ចាស់ដ៏មានអាយុឈ្មោះនេះឈ្មោះនេះសូមឧបសម្បទានឹងសង្ឃដ៏មានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍បើកម្មមានកាលដ៏សមគួរដល់សង្ឃហើយសូមសង្ឃឲ្យឧបសម្បទាបុគ្គលឈ្មោះនេះដោយមានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍វាចានេះជាវាចាផ្ទៀងសង្ឃបបិទ្ធប្រសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំឧបសម្បទាបេក្ខៈនេះឈ្មោះនេះរបស់លោកដ៏មានអាយុឈ្មោះនេះឥឡូវឈ្មោះនេះសូមឧបសម្បទានឹងសង្ឃដោយមានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍សង្ឃឲ្យឧបសម្បទាបុគ្គលឈ្មោះនេះដោយមានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍ឧបសម្បទារបស់ឈ្មោះនេះរបស់ប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍បើគួរដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះត្រូវនៅស្ងៀមបើមិនគួរដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះក៏បីពោលឡើងខ្ញុំពោលយ៉ាងនេះជាគម្រប់2ដងពេខ្ញុំពោលសេចក្តីនេះជាគម្រប់3ដងពេឈ្មោះនេះសង្ឃបានឲ្យឧបសម្បទាហើយដ៏មានប្រធេរៈឈ្មោះនេះជាឧបជ្ឈាយ៍ការដែលឲ្យឧបសម្បទានេះគួរដល់សង្ឃហើយព្រោះហេតុនោះបានជាសង្ឃនៅស្ងៀមខ្ញុំសូមចាំទុកសេចក្តីនេះដោយអាការៈស្ងៀមនៅយ៉ាងនេះតេនខោបនសមយេនរិជ្ជកហេបណៃតានំភត្តានំភត្តាបដិបាដេអធិតាហោតេសម័យនោះឯងមហាជនក្នុងក្រុងរាជក្រឹសនាំគ្នាផ្ដើមឡើងចាត់ចែងភត្តាហារដល់ដំថ្លៃថ្លាជីវេនជីវេនរាល់ថ្ងៃគ្រានោះមានព្រាហ្មណ៍ម្នាក់មានសេចក្តីត្រេះរិះយ៉ាងនេះថាពួកសាមណៈជាសក្យបុត្រទាំងនេះឯងតែមានសេចក្តីសុខជាប្រកដីមានមារយាទស្រួលបួលបរិភោគភោជនដ៏ល្អសឹងលើសំណឹងឥតមានខ្យល់ចូលបានហើយចោះអាត្មាអញ គួរនឹងបួសក្នុងពួកសមណៈជាសក្យបុត្រនោះ វេលានោះឯងព្រាហ្មណ៍នោះបានចូលទៅរកពួកភិក្ខុហើយសូមភ្នោះភិក្ខុទាំងឡាយក៏បានឲ្យឧបសម្បទាដល់ព្រាហ្មណ៍នោះកាលបើព្រាហ្មណ៍នោះបានបួសរួចហើយភត្តាហារដែលជាវេនជាវេននោះមហាជនក៏ឈប់ធ្វើទៅភិក្ខុទាំងឡាយបានពោលយ៉ាងនេះថាមនាលអវសោលោកចូលមកយើងនឹងត្រាច់ទៅបណ្ឌបាតឥឡូវភិក្ខុនោះក៏បានពោលយ៉ាងនេះថាមនាលអវសោខ្ញុំមិនមែនបួសដោយគិតថាអញនឹងត្រាច់ទៅបណ្ឌបាតទេ បើអស់លោកអាណិតឲ្យបាយខ្ញុំខ្ញុំក៏នឹងឆាន់បើអស់លោកមិនឲ្យខ្ញុំទេខ្ញុំមកជានឹងសឹកមិនខានភិក្ខុទាំងឡាយពោលថាមនាលអវសោលោកបួសមកព្រោះហេតុតែពោះនេះឬភិក្ខុនោះតបថាមនាលអវសោយ៉ាងនឹងហើយភិក្ខុទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុទាំងនោះក៏ពោលទោសតេះដៀលបន្ទោសបង្អាប់ថាមិនសមបើនឹងមានភិក្ខុមកបួសព្រោះហេតុតែពោះក្នុងធម៌វិន័យដែលព្រះពុទ្ធទ្រង់សម្ដែងល្អយ៉ាងនេះសោះ ភិក្ខុទាំងឡាយបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សួរមនាលភិក្ខុឮថាអ្នកឯងបួសមកព្រោះតែហេតុពោះប៉ុណ្ណោះពិតមែនឬភិក្ខុនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសពិតមែនព្រះពុទ្ធដ៏មានព្រះភិក្ខទ្រង់បន្ទូលថាណែមោខបុរសធម៌វិន័យដែលតថាគតបានសម្ដែងល្អហើយយ៉ាងនេះអ្នកមិនសមបើបួសមកគ្រាន់តែចម្អែតផ្ទៃទេណែមោខបុរសអំពើនេះនឹងបានដឹកនាំពួកជនដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាឡើង ឬនាំពួកជនដែលជ្រះថ្លាហើយឲ្យរឹងរិតទៅជ្រះថ្លាឡើងទេព្រះអង្គទ្រង់បន្ទោសរួចហើយទ្រង់ធ្វើធម្មិកថាត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុកាលឲ្យឧបសម្បទាដល់កុលបុត្រត្រូវប្រាប់និស័យទាំង4យ៉ាងនេះផងគឺប្រាប់ថាបព្វជិត្រូវអាស្រ័យនៅភុជនជាដុំពំនូតដែលអ្នកបួសស្វែងរកបានដោយកម្លាំងស្មងអ្នកឯងត្រូវធ្វើសេចក្តីឧស្សាហ៍ក្នុងភុជននោះដរាបអស់មួយជីវិត តែបើមានអតិរេកលាភគឺសង្ឃលាភពុទ្ធិសភ័តកលាភនិមន្តភ័តសាលាកភ័តបខេកភ័តឧបសថេកភ័តនិងបដិបដិកភ័តកាត់ឡើងអ្នកបួសត្រូវទទួលចោះមួយបព្វជិត្រូវអាស្រ័យនៅសម្ពុតជីវរបង្សកលអ្នកឯងត្រូវធ្វើសេចក្តីឧស្សាហ៍ក្នុងសម្ពុតជីវរបង្សកលនោះដរាបដល់អស់ជីវិតតែបើមានអតិរេកលាភគឺសម្ពុតដែលគេធ្វើដោយសម្បកឈើសម្ពុតដែលគេធ្វើដោយកប្បាសសម្ពុតដែលគេធ្វើដោយសូត្រសម្ពុតដែលគេធ្វើដោយរោមសត្វសម្ពុតដែលគេធ្វើដោយថ្មីនិងសម្ពុតដែលគេធ្វើដោយវត្ថុ5យ៉ាងយ៉ាងនេះកើតឡើងដល់អ្នកបួសអ្នកបួសត្រូវទទួលយកចោះមួយបព្វជិត្រូវអាស្រ័យនៅសេនាសនៈទៀបគល់ឈើឬក្រោមម្លប់ឈើអ្នកឯងត្រូវធ្វើសេចក្តីឧស្សាហ៍ក្នុងសេនាសនៈនោះដរាបដល់អស់ជីវិតតែបើមានអតិរេកលាភគឺវិហារប្រាសាទវែងឬផ្ទះពាក់កណ្ដាលបង្ហាប្រាសាទ4ជ្រុងប្រាសាទមានដំបូលរលីងនិងគុហាកើតឡើងអ្នកបួសត្រូវទទួលចោះមួយបព្វជិត្រូវអាស្រ័យនៅថ្នាំដែលត្រាំដោយទឹកម៉ូតអ្នកឯងត្រូវធ្វើសេចក្តីឧស្សាហ៍ក្នុងថ្នាំនោះដរាបដល់អស់ជីវិតតែបើមានអតិរេកលាភគឺទឹកដោះរាវទឹកដោះខាបប្រេងទឹកឃ្មុំនិងស្ករអំពៅកាត់ឡើងដល់អ្នកបួសអ្នកបួសត្រូវទទួលចោះតេនខោបណៈសមយេនអញ្ញតរោមាននវកោភិក្ខុឧបសង្កមិត្វាបព្វជាងយាចេសម័យនោះឯងមានមាណពម្នាក់ចូលទៅរកពួកភិក្ខុហើយសូមភ្នោះភិក្ខុទាំងនោះក៏បានប្រាប់និស័យដល់មាណពនោះជាមុនមាណពនោះបានពោលយ៉ាងនេះវិញថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនប្រសិនបើខ្ញុំបួសរួចហើយសឹមលោកម្ចាស់ទាំងឡាយប្រាប់និស័យដល់ខ្ញុំនោះខ្ញុំទទួលត្រេកអរយកបបិទ្ធលោកម្ចាស់ដ៏ចម្រើនឥឡូវនេះខ្ញុំមិនបួសទេព្រោះនិស័យជាទីបដិកូលគួរខ្ពើមរអើមដល់ខ្ញុំភិក្ខុទាំងនោះបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមិនត្រូវប្រាប់និស័យជាមុនទេភិក្ខុណាប្រាប់ត្រូវអាបត្តិទុក្កតមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុប្រាប់និស័យជាបន្ទាប់អំពីឧបសម្បទាកម្មមកតេនខោបណៈសមយេនភិក្ខុទុវកេនបេទេវតេនបេចតុវកេនបេកណេនឧបសម្បទាតេនតិសម័យនោះឯងភិក្ខុទាំងឡាយឲ្យឧបសម្បទាដល់កុលបុត្រដោយគណៈគឺភិក្ខុ2រូបខ្លះ3រូបខ្លះ4រូបខ្លះភិក្ខុទាំងឡាយបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមិនត្រូវឲ្យឧបសម្បទាដល់កុលបុត្រដោយគណៈតិចជាង10រូបឡើយភិក្ខុណាឲ្យឧបសម្បទាដូច្នោះត្រូវអាបត្តិទុក្កតមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុឲ្យឧបសម្បទាដល់កុលបុត្រដោយគណៈត្រឹម10រូបឬច្រើនជាង10រូបឡើងទៅបានតេនខោបណៈសមយេនភិក្ខុឯកវស្សាបេទុវស្សាបេសទ្ធិវិហិរកាំងឧបសម្បាតេនតិ សម័យនោះឯងភិក្ខុទាំងឡាយខ្លះបួសបានមួយវស្សាខ្លះបានពីរវស្សាក៏ឲ្យឧបសម្បទាដល់សទ្ធិវិហារិកចំណែកខាងព្រះឧបសេនដ៏មានអាយុជាកូនវង្សកន្តព្រាហ្មណ៍បួសបានមួយវស្សាក៏ឲ្យឧបសម្បទាដល់សទ្ធិវិហារិកដែរព្រះឧបសេននោះលុះចាំវស្សាបានពីរវស្សារួចហើយក៏នាំយកសទ្ធិវិហារិកដែលបួសបានមួយវស្សាទៅគាល់ព្រះដ៏មានព្រះភាគដល់ហើយក៏ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភាគជាម្ចាស់រួចអង្គុយក្នុងទីដ៏សមគួរក៏ព្រះសម្ពុទ្ធទាំងឡាយដ៏មានព្រះភាគតែងតែសន្សំធ្វើនៅសេចក្តីរីករាយរាក់ទាក់មួយអន្លើដោយភិក្ខុជាអកន្តកៈទាំងឡាយនេះជាធម្មតាវេលានោះព្រះដ៏មានព្រះភាគទ្រង់ត្រាស់ចំពោះព្រះឧបសេនវង្សកាំងបុត្រដ៏មានអាយុថាមនាលភិក្ខុទាំងឡាយអ្នកល្មមអត់ទ្រាំបានឬទេអ្នកល្មមញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានដោយស្រួលឬទេអ្នកទាំងឡាយមកផ្លូវឆ្ងាយមិនលំបាកទេឬភិក្ខុទាំងនោះក្រាបទូលថាសូមទ្រង់ប្រមេត្តាប្រោសយើងខ្ញុំល្មមអត់ទ្រាំបានសូមទ្រង់ប្រមេត្តាប្រោសយើងខ្ញុំល្មមញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានម្យ៉ាងទៀតសូមទ្រង់ប្រមេត្តាប្រោសយើងខ្ញុំមកតាមផ្លូវឆ្ងាយមិនលំបាកទេសេចក្តីបញ្យល់អំពីពុទ្ធអធិស្រ័យដូចមានតទៅនេះព្រះតថាគតទាំងឡាយជ្រាបនៅហេតុហើយសួរក៏មានជ្រាបនៅហេតុហើយមិនសួរក៏មានជ្រាបច្បាស់នៅការគួរហើយសួរក៏មានជ្រាបច្បាស់នៅការគួរហើយមិនសួរក៏មានព្រះតថាគតទាំងឡាយព្រះអង្គតែងសួរនៅអំពើដែលប្រកបដោយប្រយោជន៍មិនទ្រង់សួរនៅអំពើដែលមិនប្រកបដោយប្រយោជន៍ឡើយព្រោះព្រះតថាគតទាំងឡាយទ្រង់បានផ្ដាច់បងនៅអំពើមិនប្រកបដោយប្រយោជន៍ទាំងឡាយដោយអរិយមគ្គជ្រះស្រឡះហើយព្រះពុទ្ធដ៏មានជោគទាំងឡាយទ្រង់សួរនៅភិក្ខុទាំងឡាយដោយអាការៈពីរយ៉ាងគឺទ្រង់ត្រេះរិះថាតថាគតនឹងសម្ដែងនៅធម៌មួយតថាគតនឹងបញ្ញត្តិនៅសិក្ខាបទដល់សាវកទាំងឡាយមួយវេលានោះព្រះដ៏មានព្រះភាទ្រង់ត្រាស់ចំពោះនឹងព្រះឧបសេនវង្សកាំងបុត្រដ៏មានអាយុថាមនាភិក្ខុអ្នកឯងបួសបានប៉ុន្មានវស្សាហើយភិក្ខុនោះក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភាថាសូមទ្រង់ប្រមេត្តាប្រោសខ្ញុំព្រះអង្គបួសបានពីរវស្សាហើយព្រះដ៏មានព្រះភាទ្រង់សួរថាចុះភិក្ខុនេះបួសបានប៉ុន្មានវស្សាហើយភិក្ខុនោះក្រាបទូលថាសូមទ្រង់ប្រមេត្តាប្រោសខ្ញុំព្រះអង្គបួសបានពីរវស្សាហើយព្រះដ៏មានព្រះភាទ្រង់សួរថាចុះភិក្ខុនេះបួសបានប៉ុន្មានវស្សាហើយភិក្ខុនោះក្រាបទូលថាសូមទ្រង់ប្រមេត្តាប្រោសភិក្ខុនេះបួសបានមួយវស្សាហើយព្រះដ៏មានព្រះភាទ្រង់សួរថាភិក្ខុនេះត្រូវជាអ្វីនឹងអ្នកភិក្ខុនោះក្រាបទូលថាសូមទ្រង់ប្រមេត្តាប្រោសត្រូវជាសត្វធិវិហារិករបស់ខ្ញុំព្រះអង្គព្រះពុទ្ធដ៏មានជោគទ្រង់បន្ទោសថាណែមុខបរោះអំពើនេះមិនទំនងមិនសមបែបមិនសមគួរមិនមែនជារបស់សាមណៈមិនគប្បីមិនគួរធ្វើឡើយណែមុខបរោះអ្នកគួរតែឲ្យភិក្ខុដទៃទូមានព្រានបដៅមិនដេចឡើយក៏តាំងចិត្តទូមានព្រានបដៅភិក្ខុដទៃវិញណែមុខបរោះអ្នកប្រញាប់ពេកណាស់ព្រោះអ្នកប្រព្រឹត្តដើម្បីសេចក្តីល្មោភច្រើនឯសេចក្តីល្មោភច្រើននេះបានដល់ការចងជាពួកណែមោខៈបរោះអំពើនេះនឹងបានដឹកនាំពួកជនដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាឡើងឬនាំពួកជនដែលជ្រះថ្លាហើយឲ្យរឹងរិតតែជ្រះថ្លាឡើងក៏ទេព្រះអង្គទ្រង់បន្ទោសរួចហើយទ្រង់ធ្វើធម្មិកថាត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយភិក្ខុមានវស្សាថយអំពី10ឆ្នាំចុះមិនត្រូវឲ្យឧបសម្បទាដល់កុលបុត្រឡើយភិក្ខុណាឲ្យឧបសម្បទាត្រូវអាបត្តិទុក្កតមនាភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុមានវស្សា10ឬវស្សាច្រើនជាង10ឡើងទៅឲ្យឧបសម្បទាដល់កុលបុត្របានតេនខោបនសមយេនភិក្ខុទស្សវសមហៈទស្សវសមហាទេពាលាអច្ឆតាឧបសម្បាតេនតេសម័យនោះឯងភិក្ខុទាំងឡាយជាមនុស្សល្ងងខ្លៅមិនឆ្លៀសបានឲ្យឧបសម្បទាដល់កុលបុត្រដោយអាងថាយើងមានវស្សា10ហើយយើងមានវស្សា10ហើយពួកឧបជាជាបុគ្គលពាលពួកសត្វវិហរិកជាបណ្ឌិតក៏ប្រកាសឡើងពួកឧបជាមិនឆ្លៀសពួកសត្វវិហរិកជាអ្នកឆ្លៀសក៏ប្រកាសឡើងពួកឧបជាចេះដឹងតិចពួកសត្វវិហរិកជាអ្នកចេះដឹងច្រើនប្រកាសឡើងពួកឧបជាអាប់ឥតបញ្ញាពួកសត្វវិហរិកជាអ្នកមានបញ្ញាប្រកាសឡើងមានភិក្ខុមួយរូបកាលពីដើមជាទេរថៃរតីកាលបើឧបជាប្រដៅតាមធម៌តាមវិន័យក៏ពោលទោសដល់ឧបជាហើយរត់ទៅកាន់លទ្ធិនោះដោយដើមវិញពួកភិក្ខុទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុទាំងនោះក៏ពោលទោសតេះដៀបន្តបង្អាប់ថាភិក្ខុទាំងឡាយជាបុគ្គលពាលមិនឆ្លៀសមិនសំបើនឹងហ៊ានឲ្យឧបសម្បទាដល់កុលបុត្រដោយគិតថាយើងមានវស្សា10ហើយយើងមានវស្សា10ហើយសោះពួកឧបជាជាបុគ្គលពាលពួកសត្វវិហរិកជាបណ្ឌិតក៏ប្រកាសឡើងពួកឧបជាមិនឆ្លៀសពួកសត្វវិហរិកជាអ្នកឆ្លៀសក៏ប្រកាសឡើងពួកឧបជាជាអ្នកចេះដឹងតិច ពួកសទ្ធិវិហារិកជាអ្នកចេះដឹងច្រើនក៏ប្រកាសឡើងពួកឧបជ្ឈាយអាប់ឥតបញ្ញាពួកសទ្ធិវិហារិកជាអ្នកមានបញ្ញាក៏ប្រកាសឡើងវេលានោះភិក្ខុទាំងនោះបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់សួរថាមនាលភិក្ខុទាំងឡាយឮថាពួកភិក្ខុជាបុគ្គលពាលមិនឆ្លៀវឆ្លៀសបានឲ្យឧបសម្បទាដល់កុលបុត្រដោយគិតថាយើងមានវស្សា10ហើយយើងមានវស្សា10ហើយពួកឧបជ្ឈាយជាបុគ្គលពាលពួកសទ្ធិវិហារិកជាបណ្ឌិតក៏ប្រកាសឡើងពួកឧបជ្ឈាយមិនឆ្លៀសពួកសទ្ធិវិហារិកជាអ្នកឆ្លៀសក៏ប្រកាសឡើងពួកឧបជ្ឈាយជាអ្នកចេះដឹងតិចពួកសទ្ធិវិហារិកជាអ្នកចេះដឹងច្រើនក៏ប្រកាសឡើងពួកឧបជ្ឈាយអាប់អត់បញ្ញាពួកសទ្ធិវិហារិកមានបញ្ញាក៏ប្រកាសឡើងពិតមែនឬភិក្ខុទាំងនោះក្រាបទូលថាសូមទ្រង់ប្រមេត្តាប្រោសពិតមែនព្រះពុទ្ធជាម្ចាស់ដ៏មានជោគទ្រង់បន្ទោសថាមនាលភិក្ខុទាំងឡាយពួកមោខៈបរោះនោះជាបុគ្គលពាលមិនឆ្លៀសមិនសំបើនឹងហ៊ានឲ្យឧបសម្បទាដល់កុលបុត្រដោយគិតថាយើងមានវស្សា10ដូច្នេះទេមនាលភិក្ខុទាំងឡាយអំពើនេះនឹងបានដឹកនាំពួកជនដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាឡើងក៏ទេទ្រង់បន្ទោសរួចហើយទ្រង់ធ្វើធម្មិកថាឲ្យត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយភិក្ខុពាលមិនឆ្លៀសមិនត្រូវឲ្យឧបសម្បទាដល់កុលបុត្រឡើយភិក្ខុណាឲ្យឧបសម្បទាត្រូវអាបត្តិទុក្កតមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុដែលឆ្លៀសប្រតិពលមានវស្សា10ឬមានវស្សាច្រើនជាង10ឡើងទៅគួរឲ្យឧបសម្បទាដល់កុលបុត្របានតេនខោបនសមយេនភិក្ខុឧបជ្ឈាយេសោបកមន្តេសុពេវភមន្តេសុពេកាលកតេសុពេបកសង្កន្តេសុពេអនាចរិយកាអនវតយមានីអននុសាសយមានីទុនិវដ្ឋាទំបារតាអនាកបសមន្តាពិនឌាយចរន្តិសម័យនោះឯងកាលបើឧបជ្ឈាយទាំងឡាយដើរចេញទៅចាក់អាវាសក្តីសឹកទៅក្តីស្លាប់ទៅក្តីទៅកាន់ពួកទេរថីក្តីឯពួកភិក្ខុក៏ឥតមានអាចារ្យឥតមានអ្នកឲ្យដំបូន្មានឥតមានអ្នកព្រានប្រដៅឡើយហើយស្លៀកក៏មិនស្រួលដណ្ដប់ក៏មិនស្រួលមិនបរិបូរដោយរឹកពីមារយាទហើយដើរទៅបិណ្ឌបាតកាលបើពួកមនុស្សគេកំពុងបរិភោគបាយភិក្ខុទាំងនោះក៏បង្អោនបានសម្រាប់សូមទៅពីលើភោជនក៏មានបង្អោនបានសម្រាប់សូមទៅពីខាងលើខាតនិយៈក៏មានបង្អោនបានសម្រាប់សូមទៅពីខាងលើគ្រឿងសម្រាប់លិតជញ្ជប់ក៏មានបង្អោនបានសម្រាប់សូមទៅពីខាងលើទឹកដែលសម្រាប់ផឹកក៏មានសុំសម្លខ្លះបាយខ្លះឆាន់នៅខ្លួនឯងមិនតែប៉ុណ្ណោះក៏ហូរកញ្ជ្រៀវក្នុងរោងភ័ព្វទៀតផងមនុស្សទាំងឡាយក៏ពោលទោសតេះដៀលបន្តបង្អាប់ថាពួកសមណៈជាសក្យបុត្រមិនសំបើនឹងស្លៀកក៏មិនស្រួលដណ្ដប់ក៏មិនត្រូវមិនបរិបូរនៅរឹកពីមារយាទហើយដើរទៅបិណ្ឌបាតសោះកាលពួកមនុស្សកំពុងបរិភោគបាយភិក្ខុទាំងនោះក៏បង្អោនបាតសម្រាប់សូមទៅពីលើភោជនក៏មានទៅពីលើខាតនិយៈក៏មានទៅពីលើគ្រឿងសម្រាប់លិតជញ្ជប់ក៏មានបង្អោនបាតសម្រាប់សូមទៅពីលើទឹកសម្រាប់ផឹកក៏មានសុំសម្លខ្លះបាយខ្លះដោយខ្លួនឯងយកមកឆាន់មិនតែប៉ុណ្ណោះក៏ហូរកញ្ជ្រៀវខ្លាំងក្នុងរោងភ័ព្វទៀតដូចជាពួកព្រាហ្មណ៍ដែលហូរកញ្ជ្រៀវក្នុងកន្លែងបរិភោគភោជនរបស់ព្រាហ្មណ៍កាលមនុស្សទាំងនោះកំពុងតែពោលទោសតេះដៀលបន្តបង្អាប់យ៉ាងនេះពួកភិក្ខុក៏បានឮច្បាស់ភិក្ខុណាមានសេចក្តីប្រាថ្នាតិចភិក្ខុទាំងនោះក៏ពោលទោសតេះដៀលបន្តបង្អាប់ថាភិក្ខុទាំងឡាយមិនសមបើនឹងស្លៀកមិនសមដណ្ដប់មិនល្អមិនប្រព្រឹត្តរឹកពីមេរយាទឲ្យសមរម្យវេលានោះឯងភិក្ខុនោះបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយឮថាពួកភិក្ខុស្លៀកមិនល្អដណ្ដប់មិនល្អមិនបរិបូរដោយរឹកពីមេរយាទពិតមែនឬភិក្ខុទាំងនោះក្រាបទូលថាសូមទ្រង់ប្រមេត្តាប្រោសពិតមែនព្រះពុទ្ធជាម្ចាស់ដ៏មានជោគទ្រង់បន្ទោសលុះទ្រង់បន្ទោសរួចហើយក៏ធ្វើធម្មិកថាឲ្យត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យមានអាចារ្យមនាលភិក្ខុទាំងឡាយឯអាចារ្យត្រូវតាំងចិត្តនឹងអន្តេវសឹកដូចជាកូនអន្តេវសឹកត្រូវតាំងចិត្តនឹងអាចារ្យដូចជាបិតាជនទាំងនោះត្រូវមានសេចក្តីគោរពកោតក្រែងដល់គ្នានឹងគ្នាមានការចិញ្ចឹមជីវិតស្មើគ្នាយ៉ាងនេះទើបនឹងបានសេចក្តីចម្រើនសេចក្តីលូតលាស់ធំទូលាយក្នុងធម៌វិន័យនេះបានមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុនៅអាស្រ័យនិងភិក្ខុដែលមានភាសា10ឯភិក្ខុដែលមានភាសា10គួរឲ្យនិស័យគេបានមនាលភិក្ខុទាំងឡាយអន្តេវសឹកត្រូវយកអាចារ្យជាទីអាស្រ័យយ៉ាងនេះអេកាំងសាំងអន្តរាសង្ឃាំងក្រត្វាបាទេវន្តត្វាអកុរិកាំងនិស័យទត្វាអញ្ចលឹងបក្ខហេត្វាអេវមសវចនិយោអាចរិយោមេភន្ទេហោហេអយស្មតោនិសាយវច្ឆាមិអាចរិយោមេភន្ទេហោហេអយស្មតោនិសាយវច្ឆាមិអាចរិយោមេភន្ទេហោហេអយស្មតោនិសាយវច្ឆាមិតេ អន្តេវសឹកត្រូវធ្វើជីវរឈៀងស្មាម្ខាងហើយសំពះបាទារួចអង្គុយច្រហោមផ្គងអញ្ជលីឡើងហើយពោលយ៉ាងនេះនឹងអាចារ្យថាបបិទ្ធលោកដ៏ចម្រើនសូមលោកជាអាចារ្យរបស់ខ្ញុំខ្ញុំសូមអាស្រ័យនៅនឹងលោកដ៏មានអាយុបបិទ្ធលោកដ៏ចម្រើនសូមលោកម្ចាស់ជាអាចារ្យរបស់ខ្ញុំខ្ញុំសូមអាស្រ័យនៅនឹងលោកដ៏មានអាយុបបិទ្ធលោកដ៏ចម្រើនខ្ញុំសូមលោកម្ចាស់ធ្វើជាអាចារ្យរបស់ខ្ញុំខ្ញុំសូមអាស្រ័យនឹងលោកដ៏មានអាយុហើយអាចារ្យត្រូវបញ្យល់អន្តេវសឹកដោយកាយឬដោយវាចាឬបញ្យល់ទាំងកាយទាំងវាចាថាសាហុក្តីលហុក្តីអោបាយិកាំងក្តីបដិរូបាំងក្តីបាសាតិកេនសម្បាតិហេក្តីយ៉ាងនេះទើបឈ្មោះថាអន្តេវសឹកយកអាចារ្យជាទីអាស្រ័យបើអាចារ្យមិនបានបញ្យល់អន្តេវសឹកដោយកាយឬដោយវាចាឬបញ្យល់ទាំងកាយទាំងវាចាទេឈ្មោះថាអន្តេវសឹកមិនបានយកអាចារ្យជាទីអាស្រ័យឡើយអន្តេវាសិកេនភិក្ខវេអាចរិយមហេសមាវតិតាពាំងតត្រាយ៉ាងសមាវត្តនាបេមនាភិក្ខុទាំងឡាយអន្តេវាសិកត្រូវប្រព្រឹត្តឲ្យល្អនឹងអាចារ្យឯការដែលប្រព្រឹត្តល្អនឹងអាចារ្យនោះដូច្នេះគឺអន្តេវាសិកត្រូវក្រោកអំពីព្រឹកហើយដោះស្បែកជើងត្រូវក្រងជីវរឈៀងស្មាម្ខាងហើយប្រគេនឈើស្ទន់ប្រគេនទឹកសម្រាប់លុកមុខទៅអាចារ្យត្រូវក្រាលអាសនៈបើមានបបរអន្តេវសឹកត្រូវលាងភាជហើយដាក់បបរប្រគេនទៅអាចារ្យកាលបើអាចារ្យឆាន់បបររួចហើយអន្តេវសឹកត្រូវប្រគេនទឹកទៅអាចារ្យរួចទទួលយកភាជធ្វើឲ្យទៀបស្រួលកុំឲ្យទង្គិចទង្គុកហើយលាងឲ្យស្អាតរៀបចំទុកដាក់កាលបើអាចារ្យក្រោកចេញហើយអន្តេវសឹកត្រូវរើអាសនៈចេញបើកន្លែងនោះស្មោករោគត្រូវអន្តេវសឹកបោះកន្លែងនោះចេញសច្ចេអាចារយោគលានោហតេយាវជីវាងឧបថាតាពោវត្ថានសៈអាកមេតបន្តិបើអាចារ្យមានជំងឺឈឺអន្តេវសឹកត្រូវថែទាំដរាបដល់អស់ជីវិតត្រូវនៅកំដរចាំត្រាតែអាចារ្យជាស្រឡះអាចារ្យវត្តតាំងនិដ្ឋិតាំងចប់អាចារ្យវត្ត។